ជាបឋមទូព្រះបង្គំសូមគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទនរោត្តមសីហនុអតីតព្រះមហាវីរក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបរមសពព្រះបរមរតនកោដ្ឋជាទីគោរពនៅពេលនេះទូនគជននឹងបានតាមដានអធិស្ឋាននៅកិច្ចសម្ភាសតកតងទៅនឹងព្រះរាជស្នាប្រហោះរបស់ព្រះករុណាព្រះបាទនរោត្តមសីហនុនៅក្នុងសម័យសង្គមរាស្ត្រនិយមដែលតកតងទៅនឹងវិស័យឧស្សាហកម្មរ៉ែនិងធម្មពលបាទជាការពិតណាស់ស្នាប្រហោះដរដងអដាមរបស់ព្រះមហាវីរក្សត្រព្រះបាទសម្តេចព្រះនរោត្តមសីហនុជាពិសេសគឺប្រោតសំខាន់ទៅលើវិស័យឧស្សាហកម្មរ៉ែនិងធម្មពលដែលយើងពិតជាមានមោទនភាពទីផុតដែលមកដល់ពេលនេះស្នាប្រហោះមួយចំនួនរបស់ព្រះអង្គក៏នៅតែឋិតថេរហើយក៏ដូចជារដ្ឋាភិបាលរបស់យើងបច្ចុប្បន្នដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីជួនសែនក៏លោកកំពុងតែបន្តនៅព្រះរាជពលនីកិច្ចដរដងអដាមនោះធ្វើយ៉ាងណាដើម្បីឲ្យមានការអភិវឌ្ឍប្រទេសជាតិឲ្យជឿនលឿនដូចសម័យបច្ចុប្បន្នហើយឲ្យមានការរីកចម្រើនដូចជាសម័យសង្គមរាជផងដែរដូច្នេះលោកសេហាតើលោកនឹងមានសំណួរអ្វីខ្លះពាក់ព័ន្ធនឹងវិស័យឧស្សាហកម្មរ៉ែនៅតាមពលនេះដើម្បីសួរទៅខាងអាដាមបានបាទដូចដែលទស្សនិកជនបានតាមដានទស្សនារួចមកហើយទៅលើកញ្ចក់ទ្រទស្សន៍ដែលបានផ្សព្វផ្សាយអំពីសកម្មភាពព្រះរាជសកម្មភាពជាច្រើនដែលតាក់ទងទៅនឹងការអភិវឌ្ឍវិស័យឧស្សាហកម្មរ៉ែនៅតាមពលនេះនៅក្នុងសម័យសង្គមរាជនិយមហើយនៅពេលនេះទស្សនិកជនបានទស្សនានៅកិច្ចសម្ភាសឆ្លើយឆ្លងជាមួយនឹងអាដាមសុយសែមរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលតាក់ទងនឹងការវិវត្តនៃវិស័យនេះផងដែរពេលនេះសូមជួបជាមួយអាដាមផ្ទាល់តែម្ដងបាទជម្រាបសួរអាដាមបាទនៅដំបូងនេះខ្ញុំបាទក៏ចង់ដឹងផងដែរថាតើសម័យសង្គមរាជនិយមវិស័យឧស្សាហកម្មរ៉ែនិងធម្មពលនេះមានការរីកចម្រើនយ៉ាងណាដែរអាដាមបាទបាទសូមអរគុណថ្ងៃនេះខ្ញុំមានកិត្តិយសដើម្បីនឹងជម្រាបជូនទូទៅបាយ៉នក៏ដូចជាសាធារណជននៅសមិទ្ធផលទាំងឡាយដែលយើងខ្ញុំស្រាវជ្រាវបានពីសម័យសង្គមរាជនិយមតាមយើងខ្ញុំស្រាវជ្រាវឯកសារដែលមាននៅសម័យកូណាវិស័យឧស្សាហកម្មយើងស្រាវជ្រាវបានឃើញមានការរីកចម្រើនច្រើនហើយក្នុងនោះមានរោងចក្រធំធំច្រើនដែលយើងអាចចាត់ទុកថាជារោងចក្រថ្នាក់ជាតិរបស់យើងពេលនោះបើសិនជាការរៀបរាប់របស់ខ្ញុំមានការខ្វះខាតនឹងសូមអធិស្ឋាននេះស្រាវជ្រាវបានប៉ុណ្ណឹងនៅក្នុងវិស័យឧស្សាហកម្មនេះបញ្ហាទី1គឺផ្នែកស្បៀងនិងម្ហូបអាហារភេសជ្ជៈនិងថ្នាំជក់យើងបានចាំថាមានរោងចក្រទឹកដោះគោនៅគីឡូម៉ែត្រលេខ4ភ្នំពេញយើងនេះមួយមានរោងចក្រផលិតទឹកក្រូច BCE នៅផ្សារកណ្ដាលនេះបាទ Pepsi Cola Vita និង Green Spot បាទនៅភ្នំពេញដែររោងចក្រតកក Class A បាទរោងចក្រផលិតស្រាបៀរ SKD នៅគីឡូលេខ6នេះរោងចក្រស្រាបៀរក្រុងផ្សេងនោះដែលសប្ដថ្ងៃហ្នឹងរោងចក្រផលិតស្រាបៀរអង្គរសប្ដថ្ងៃហ្នឹងយើងបានជួលទៅឲ្យក្រុមហ៊ុនម៉ាឡេស៊ីរោងចក្រចម្រាញ់ប្រេងកន្ទក់នៅលេខ6នេះដែរជាប់គ្នានឹង SKD ហ្នឹងរោងចក្រផលិតស្ករសកំពង់គុលខេត្តបាត់ដំបងហើយនឹងរោងចក្រផលិតស្ករសកំពង់ត្រាំខេត្តកំពង់ស្ពឺរោងចក្រផលិតត្រីខកំប៉ុងខេត្តកោះកុងហើយនឹងរោងចក្រផលិតបរិយចក្រែលើនេះរោងចក្រដែលយើងស្រង់បានខ្លះៗដូចរៀបរាប់ជូនបាញ់មិញនេះទី2ផ្នែកវេយនភ័ណ្ឌផ្នែកវេយនភ័ណ្ឌមានរោងចក្រតំបាញសេងថៃគីឡូម៉ែត្រលេខ6អានេះជារោងសម័យកូណាដែរជារោងចក្ររបស់ឯកជនប៉ុន្តែក្នុងសម័យកូណារោងចក្រតំបាញជីបតុងទូកោបាទរោងចក្រតំបាញពោចន្ទងរោងចក្រតំបាញចក្រងរេចក្រងរេរោងចក្រតំបាញខេត្តបាត់ដំបងអានេះជារបស់ជាតិរបស់រាជរដ្ឋាភិបាលរោងចក្រតំបាញកំពង់ចាមក៏ជារបស់ជាតិដែររោងចក្រអំបោះដេពោចន្ទងនិងរោងចក្រកញ្ចៅដូនទៀវបាទហ្នឹងក៏ជារបស់ជាតិដែរទី3ផ្នែកកែច្នៃឈើនិងផលិតផលកដាស់ឃើញចាំដូចជាមានរោងចក្រ2ក្នុងហ្នឹងគឺរោងចក្រកដាស់មន្ទះដីឥដ្ឋសប្ដថ្ងៃនេះហើយនឹងរោងចក្រក្រដាស់ឆ្លងខេត្តកញ្ចេះបាទ
ទី 4 ផ្នែក ទី 4 គឺ រោងចក្រ គីមី កៅស៊ូ និង ផ្លាស្ទិក ក្នុង នោះ មាន រោងចក្រ ចម្រាញ់ ប្រេង កាត ក្រុង សេនុ យើង អត់ តន់ បូម ប្រេង កាត អី ទេ ប៉ុន្តែ យើង នាំ ប្រេង កាត មក ចម្រាញ់ ទេ កាល ពី ពេល នោះ រោងចក្រ កៅស៊ូ កង់ រថយន្ត តាក់ ខ្មៅ រោងចក្រ នេះ សប្តាហ៍ ថ្ងៃ យើង ប្រែ ខ្លាយ ទៅ ជា រោងចក្រ កាន់ដេ សប្តាហ៍ ថ្ងៃ នេះ រោងចក្រ ជួសជុល កៅស៊ូ កង់ រថយន្ត SKP រោងចក្រ កៅស៊ូ កង់ ម៉ូតូ កង់ ជីះ ចាក់ងរ៉េ រោងចក្រ កៅស៊ូ កង់ ម៉ូតូ កង់ ជីះ ទូលគោក រោងចក្រ ថ្នាំ លាប ទូលគោក រោងចក្រ ទុយោ ចាក់ងរ៉េ រោងចក្រ ទុយោ ចំការ ម៉ូន រោងចក្រ ស្បែក ជើង បាត់តា ចំការ ម៉ូន រោងចក្រ ស្បែក ជើង ផ្ទាត់ រោងចក្រ ផ្លាស្ទិក ចាក់ងរ៉េ រោងចក្រ ផលិត អុកស៊ីហ្សែន និង អាសេតីឡែន រោងចក្រ ផលិត សាប៊ូ និង រោងចក្រ ផលិត ពូក មូស ពូក ធ្វើ ពី កៅស៊ូ បាទ កៅស៊ូ ធម្មជាតិ របស់ យើង បាទ ទី 5 គឺ ផ្នែក ផលិតផល អំពី រ៉ែ អលោហៈ រ៉ែ អលោហៈ មាន រោងចក្រ ស៊ីម៉ង់ ចាក់ក្រេទីង ខេត្ត កំពត រោងចក្រ ជី ផូស្វាត ទូកមាស ខេត្ត កំពត រោងចក្រ ការ៉ូ សេរ៉ាម នៅ តាក់ ខ្មៅ និង រោងចក្រ កែវ នៅ ជើង ឯក ផ្នែក ទី 6 យើង មាន ផ្នែក កែ ច្នៃ លោហៈ គ្រឿង ម៉ាស៊ីន និង បរិក្ខារ ក្នុង នោះ មាន រោងចក្រ ដំឡើង រថយន្ត និង ត្រាក់ទ័រ ក្រុង ម៉ាសេនុ រោងចក្រ យន្តសាស្ត្រ រោងចក្រ ផលិត ចាន ឆ្នាំង អាលុយមីញ៉ូម រោងចក្រ ផលិត ដី គោល លួស សំណាញ់ និង លួស បន្លា រោងចក្រ ផលិត កង់ ជីះ រោងចក្រ ផលិត សង្កសី និង រោងចក្រ ថ្ម 7 ក្រោយ ឆ្នាំ 1979 រោងចក្រ ទាំង អស់ នេះ ត្រូវ បាន ខូច ខាត តិច តួម អស់ ហើយ យើង ក៏ បាន ស្ដារ ឡើង វិញ នៅ រោងចក្រ មួយ ចំនួន ហើយ ខូច ខាត ដាក់ ឲ្យ ដំណើរ ការ ហើយ រោងចក្រ ខ្លះ ខូច ធ្ងន់ ធ្ងរ ពេក មិន អាច ស្ដារ ឡើង វិញ បាន ដូច ជា រោងចក្រ កដាស ឆ្លូង រោងចក្រ ស្ករ ស កំពង់ គល រោងចក្រ ស្ករ ស កំពង់ ត្រាំ ជា ដើម ហើយ នៅ រោងចក្រ ចម្រាញ់ ពេក កាត នៅ ក្រុង សេនុ រោងចក្រ ដំឡើង រថយន្ត និង ត្រាក់ទ័រ នៅ ក្រុង សេនុ ដែរ គឺ ថា វា ខ្ទេច អស់ មក សល់ តែ ដី អត់ មាន អី ស្ដារ ឡើង វិញ បាន ទេ បាទសូមអរគុណច្រើនដល់អៃដាមដែលបានបង្ហាញពីវិស័យឧស្សាហកម្មដែលមានការរីកចម្រើននៅក្នុងសម័យសង្គមរាជនិយមដែលក្រោមការគ្រប់គ្រងរបស់ប្រកាសនាព្រះបាទឧត្តមសេនុដែលមានការរីកចម្រើនច្រើនមួយទៀតអៃដាមចង់ដឹងតាក់ទងទៅនឹងវិស័យធម្មពលអគ្គិសនីវិញតើនៅក្នុងសម័យសង្គមរាជនិយមនោះគឺមានការរីកចម្រើនយ៉ាងណាដែរអៃដាមបាទនៅក្នុងសម័យបកូណាតាមយើងខ្ញុំស្រាវជ្រាវបើសិនជាលេខយើងខ្ញុំនេះវាមិនគ្រប់គ្រាន់យ៉ាងម៉េចសូមអធិស្ឋានប៉ុន្តែតាមយើងស្រាវជ្រាវបាននៅមុនឆ្នាំ75មុនឆ្នាំ75តំបន់មានអគិសនីផ្គត់ផ្គង់គឺមានតំបន់ក្រុងមាន11កន្លែងតំបន់ក្រុងរួមមានភ្នំពេញក្រុងព្រះសីហនុទីរួមខេត្តទីរួមខេត្តកណ្ដាលទីរួមខេត្តកំពតទីរួមខេត្តតាកែវក្រចេះកំពង់ចាមស្ទឹងត្រែងសៀមរាបពោធិ៍សាត់និងកំពង់ឆ្នាំងហ្នឹងតំបន់ទីក្រុងដែលមានអគិសនីគ្រប់គងនៅក្នុងទីរួមខេត្តឯតំបន់ជនបទគឺពុំទាន់មានភូមិឬក៏ឃុំណាមួយមានអគិសនីគ្រប់គងឡើយទេក៏ចំនួននោះបាទមាននៅតាមទីក្រុងហើយបណ្ដាញខ្សែបណ្ដាញបញ្ជូននិងអនុស្ថានីយ៍ហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងអគ្គិសនីនេះខ្សែបណ្ដាញ110គីឡូវ៉ល់គឺមានចំនួន120គីឡូម៉ែត្រអនុស្ថានីយ៍ចំនួន1កន្លែងនិងគ្មានខ្សែបណ្ដាញ230គីឡូវ៉ល់ទេខ្សែបណ្ដាញធំអត់មានត្រឹម110បាទហើយខ្សែបណ្ដាញចែកចាយទូទាំងប្រទេសមាន323គីឡូម៉ែត្រមានតែក្នុងរាជធានីភ្នំពេញនិងទីរួមខេត្តចំនួន10កន្លែងប៉ុណ្ណោះអំពីបរិមាណអគិសនីដែលប្រើប្រាស់នៅទូទាំងប្រទេសគឺមាន120លានគីឡូវ៉ាត់ម៉ោងហើយនៅរាជធានីភ្នំពេញ107លានគីឡូវ៉ាត់ម៉ោង
ឯប្រភពអគ្គិសនីសម្រាប់ផ្គត់ផ្គង់នៅទីនៅទូទាំងប្រទេសមានប្រហែល60គីឡូវ៉ាត់មេហ្គាវ៉ាត់សំទុកមានប្រហែល60មេហ្គាវ៉ាត់បាទសូមអរគុណច្រើនដល់អាយដាមដែលបានលើកឡើងតាក់ទងទៅនឹងវិស័យធម្មពលអគ្គិសនីអសប្ដថ្ងៃនេះយើងរស់នៅមិនថាទីក្រុងឬក៏ជនបទអីបើសិនជាយើងមិនមានអគ្គិសនីទេគឺយើងពិបាកក្នុងការរស់នៅហើយមែនទេបាទបាទវាជាការពិតបាទខ្ញុំមកក៏ចង់ដឹងផងដែរតើក្រោយថ្ងៃរំដោះ7មករាគឺក្រោយឆ្នាំ1979តើវិស័យនេះមានការអភិវឌ្ឍឬក៏ផ្លាស់ប្ដូរយ៉ាងណាដែរអាយដាមបាទក្រោយឆ្នាំ79គណៈបព្វជិជនដែលមានសម្ដេចទាំង3ពិសេសសម្ដេចដេជោនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំស្ដារឡើងវិញនៅវិស័យឧស្សាហកម្មរាយធម្មពលដែលខ្ញុំសូមអនុញ្ញាតរៀបរាប់ខ្លះខ្លះជាធម្មតាក្រោយយើងចេញពីសម័យប៉ុលពតមកយើងដឹងហើយថាច្បាប់ទម្លាប់ទាំងឡាយឯកសារទាំងឡាយគឺបាត់បង់អស់បាទបាត់បង់អស់មានស្អីនៅសល់ទេអញ្ចឹងហើយក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្ដេចបានដឹកនាំកសាងនៅច្បាប់ជាច្រើនដែលខ្ញុំចង់បង្ហាញដើម្បីការអនុវត្តការអភិវឌ្ឍវិស័យឧស្សាហកម្មជាកិច្ចបន្តក្រោមការដឹកនាំរបស់សម្ដេចតេជោមកដល់ឆ្នាំចុងឆ្នាំ2012នេះខ្ញុំសូមជម្រាបថាយើងមានរោងចក្រធនធំចំនួន907រោងចក្រត្រូវបានបង្កើតឡើងទី1ផ្នែកស្បៀងម្ហូបអាហារភេសជ្ជៈនិងថ្នាំជក់មាន74រោងចក្រផ្នែកវាយនភ័ណ្ឌសម្លៀកបំពាក់និងផលិតផលអំពីស្បែកមាន674រោងចក្រទី3ផ្នែកគ្រឿងសង្ហារឹមនិងផលិតផលអំពីក្រដាស់មាន29រោងចក្រទី9ផ្នែកគីមីកៅស៊ូនិងផ្លាស្ទិកមាន60រោងចក្រទី5ផ្នែកផលិតផលអំពីរ៉ែអលោហៈមាន15រោងចក្រផ្នែកកែច្នៃលោហៈគ្រឿងម៉ាស៊ីននិងបរិក្ខារមាន46រោងចក្រហើយនឹងឧស្សាហកម្មផ្សេងៗទៀតមាន9រោងចក្រអានេះនិយាយរោងចក្រធំៗគឺ907ក្រោមការអនុវត្តនៅច្បាប់និងបទបញ្ញត្តិនានាដែលខ្ញុំបានជម្រាបអំញមិញនេះហើយនឹងច្បាប់ផ្សេងផ្សេងទៀតរបស់បណ្ដាក្រសួងដែលបង្កលក្ខណៈងាយស្រួលឲ្យធុរកិច្ចខាងវិស័យឧស្សាហកម្មគេអាចដំណើរការបានទាំងអស់នេះទាំងឧស្សាហកម្មតូចទាំងឧស្សាហកម្មធំយើងបានប្រើប្រាស់ពលកម្មក្នុងស្រុករបស់យើងចំនួន70,000នាក់ហើយតម្លៃសរុបនៃបរិមាណផលិតផលប្រមាណជាង6,000លានដុល្លារក្នុងមួយឆ្នាំបាទសូមអរគុណអាយដាមដែលបានបង្ហាញអំពីភាពរីកចម្រើននៃវិស័យឧស្សាហកម្មនេះហើយដោយដែលលោកអ្នកបានជ្រាបគឺរោងចក្រជាច្រើននៅពេលបច្ចុប្បន្ននេះមានការរីកដុះដាលជាបន្តបន្ទាប់ដែលធ្វើឲ្យមានភាពងាយស្រួលសម្រាប់អាកម្មករកម្មការិនីក្នុងការបម្រើការងារនៅក្នុងស្រុកផងដែរហើយតាក់ទងទៅនឹងភាពរីកចម្រើននៃរោងចក្រនេះផងដែរយើងខ្ញុំនឹងមានកិច្ចសម្ភាសន៍តាក់ទងទៅនឹងអាកម្មករកម្មការិនីដែលបម្រើការងារនៅក្នុងរោងចក្រមួយកន្លែងនៅឯខេត្តកំពង់ស្ពឺនៅពេលនេះសូមអញ្ជើញទស្សនិកជនតាមដានអធិស្ឋាននៃកិច្ចសម្ភារនេះដូចតទៅបាទសូមអញ្ជើញបងប្អូនគ្រួសារខ្មែរទាំងអស់នឹងបានធ្វើការរោងចក្រគ្រប់គ្នាចាពីក្រទៅមានឯងឥឡូវមានតាំងពីឡានម៉ូតូគ្រប់គ្រាន់ទាំងអស់ស្រុកភូមិឯងមើលស្រុកភូមិខ្ញុំពីមុនសិតផ្ទះទៀមឯឡូវនឹងផ្ទះធំធំឯងគ្រប់ខ្នងផ្ទះទាំងអស់មានតាំងពីឡានមានតាំងម៉ូតូទូទោះតាំងពីសខ្មៅរហូតដល់កលើទៀតបាទកាលពីចំនួនមុនគឺមិនតើកើតរោងចក្រគឺក្មេងៗគឺដើរទាត់ខ្យល់ច្រើនបាទអត់មានការងារធ្វើទេបងព្រោះតែមកដល់រយៈពេលឥឡូវនេះដោយសារដែលសម្ដេចនាយកដែលបានដែលកងត្រាឲ្យក្រុមហ៊ុនរោងចក្រដែលមកបង្កើតដល់សុខខ្មែរនេះគឺជាប្រវត្តិក្នុងភូមិរបស់ខ្ញុំដូចជាយុវជនយុវនារីតែអត់មានការងារធ្វើតែឥឡូវនេះគាត់បានទៅកាត់ដេរគ្រប់គ្នាបាទជាការពិតណាស់ឃើញថាបច្ចុប្បន្នវិស័យឧស្សាហកម្មនេះរីកចម្រើនច្រើនហើយក្នុងនោះក៏ផ្ដល់ផលប្រយោជន៍ជាច្រើនដល់បុគ្គលិកក៏ដូចជាកម្មករកម្មការិនីនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរក្នុងការស្វែងរកការងារធ្វើនៅក្នុងស្រុកបាទជ
chia chiêng ở tờ rộng ca nghe thức vấn ở cao bật tế phong đài. Tiện tông từng chùm nội mùi tiết vì sai ủ xa cảm đối khí này, đó mình chọn đăng tiện tông từ nâng vì sai tức xa bình mà đó. Ta rồi hôn mặt đó là tăng phía chân nam, một bọn vốn chất sơ phẩm buôn ta, ta vì sai tức xa này, miên ca áp hình vọt dạng nát đấy ai đó bạn. Cảm ơn các đồng nông mà xong đầy đến chỗ, dưỡng có miên rất là có tức, quật quân tức xa, nâu hư rây tình yêu phân bình, nâng khai krong, nâng ti bà chung chôn xa rộp tổng o. Miền mà rôi hốc sập môi ông ập hiệp. Đã quật quân tức xa bàn bà màn mà rôi hà sập liền. Bà bây rôi xa sập bây bòn bì rôi xa sập môi mà kịp. Bà đổi lại mùi tiết khi nhóm bạn có xô mà xô ai đóm tẹo tông tên được vị xa rai phong đáy. Vị xa rai cứ chi vị xa môi đài là nông nông tẹo tông tên được vị xa ưu xa cam đi phong đáy. Ta vì sai rai này miền ca áp vọt ở rì chùm ra giang nạn đây đóng tiệm tông tên nâng ca áp vọt ở bó rì rõ thay bị bà công bì chì bà chà bọn bạn. Vì sai rai xông chùm riêp tù tuộc xa nì kì chôn ở bàn chì riêp thà rai nâu cam bì chìa dương tăng bì chùm non bà răng dương miền bò là miền khắc lạ tai dương ọt miền tân ở này miền tập bò là miền đăng tháng lại ní phải miền ní lại nút phải miền rai nút anh chẳng phân tân ở đây tham miền rai ấy bảo man ấy nóc nóc đây nó ọt miền này dương ọt miền ai cái sai đó chẳng hai đầm bay đầm na ca cả thua ở chiều cam rai ní để đào ba cầu cả đặng nòm và lại đi chỗ ban lại nòm ao dương thua chập bắp mùi hào thạch chập bắp đây pi cả cọc cọng đằng cả thua ở chiều cam thuần thiên rai ai lựa chọn bạn đi sắp ngày dương ban ăn vọt cá bắt đầu hay thật đây xăm một tiền rái ôi xăm một tiền nấc mua chùm nún hơi xăm một tiền nấc để xong tới đây dương tàu ní kê bong phun lại đây ở dương phải chạm cho nắm ở tiêu hoa thạc nông rồi kilo mạc lá nữa sạc xa mà cho nắm còn sạc xa ọ mà phây kilo mạc lá ọt khơi rái đó về để ở khởi rái có thơ được bài ca mọi dưỡng thành à mà phây nâng có sẵn sàng ở khởi rái có cắt ở dưỡng bình chứng anh nâng đầy có lên bạc bó lên đầy rọt màu bình à nà đây thay có khơi nhau khơi pram cái lỗ có tục anh nâng có sẵn sàng to tiết hốt tỏ mà rồi nó hốt tỏ mà rồi chứng nông mà rồi lô mát cả lá nâng cả nà có sẵn sàng tới tham miên rai tại mà phây pram cái lô mát cả lá đi anh chứng đó về sẵn sàng chọc hay có xông tục tầm phây pram nâng là bây giờ rồi à chất sắp pram tiết gọi bà cô là dương bình chân mà phê pram nâng môn là thừa chiều cam gọi vô là tập hoa ca sắc xa gọi thừa chiều cam của ai chấm đánh anh nâng mến xâm rạch trâm cơ xu một xa cam rai tham bố thế cứ dương đạo tâu CDC đạo tâu CDC trong một xa vọt cam chia chôm on rạng cơ xu hay xong ca xâm rạch vì rạch rõ thảm bà hẳn sắp ngay này trong những điều thả rai để bàn rô khơi dần tuộc lạc lá hay tầm toàn chọc mắng miên rai mìa có rô khơi bàn khá rai đai rô khơi bàn khá rai chung thmò rai chung thmò bàn thời chiều cam hay rô khơi nhá chị bàn ấy rồi đạ lùa sắp ngay này bàn đạ lùa hay bọn bà ôn ai chong tình chung mà bà ấy miền này là có đo mình chỉ mình cầm hôn mà cầm hôn đăng kê ai cột cuồng ai là trong bà chung mà miền bao nhiêu ngày chung mà anh ta có xuống miền phèn cá sông cô ca bị dùng lại chỗ hỏi tha dương nâng xong rôn chắc kì xin ý đã đợi chung mà mùi nấu mọt đau vì sửu nghe sửu mình bạch nôm chung mà chỗ phòng đấy dương sập ngay dương tây tiết trong dây đỏ rừng nắng sập ngay dương miền rong chạ kỳ sinh lý đã đặt chung mót đấy nòm chồn để nòm chồn để xong đầu khẹt được xây nụ nó còn không xong nắng dương nòm chồn là bảy phân và lâu bây dương miền bằng dương nhưng xong rong chạ là dương nhưng prau chung dương nhưng rừng lượng máu nắng bị chân đánh cho ra nè chân đánh bàn thay của việt thao ở miền rồi đặng chun chân đánh ở sâu khôi prau dương đi sa tha ở bò lan đặt ai ra ai cho ra tiếng ơn đi để khi ông chọn bị sai rai tru tru để dương ban ăn vọt tổ tàn cho bà rai đi rồi chẳng sợ một vinh tha dương ở toàn ban miền thuê ở chiều cam rai na đầu lại đi cứ nấu nông nghiệp bên thuê cá sặc sá xoay rộp rộp hai rai để thuê ở chiều cam hỏi đi cứ miền tờ rai chung thọ này rai chung thọ
អាដាមត្រង់ចំណុចនេះខ្ញុំបាទក៏ចង់សួរផងដែរតាក់ទងទៅនឹងចំណូលក៏ដូចជាផលប្រយោជន៍ដែលតាក់ទងទៅវិស័យរ៉ែនេះគឺមួយឆ្នាំមួយឆ្នាំតើចំណូលចូលថវិកាជាតិយ៉ាងណាដែរអាដាមបាទគិតពីឆ្នាំ2008រហូតដល់ឆមាសទី1ឆ្នាំ2012នេះខ្ញុំមិនទាន់សរុបដល់ឆមាសទី2ឆ្នាំ2012ផងគឺយើងក៏បានចំណូលពន្ធចូលថវិកាជាតិគេហៅចំណូលមិនមែនពន្ធអាហ្នឹងគេថាមិនមែនពន្ធវាជាចំណូលពីវិស័យរ៉ែជាចំណូលសួយសារណាហើយចំណូលសួយសារមិនមែនពន្ធទេមិនមែនពន្ធទេបងចូលថវិកាជាតិហ្នឹងបាន13,322,289 ដុល្លារបាន3 10លានដែរពីក្នុងរយៈពេល4ឆ្នាំបាទអាហ្នឹងទីដីអីដែលខ្ញុំនិយាយមិញឲ្យទៅគេត្រូវបង់ថ្លៃដីទៅ3រកឃើញក៏ដោយប៉ុន្តែឆ្នាំត្រូវបង់មកយើងក៏បានចំណូលចូលថវិកាអំពីការផ្ដល់ដីនឹងដែរនេះត្រុសអំពីវិស័យរ៉ែបាទអរគុណអាដាមបាទចុះចំណាយខាងវិស័យធម្មពលវិញអាដាមតើរាជរដ្ឋាភិបាលនឹងបានរៀបចំនៅបន្ទាត់ថានឹងយន្តការអ្វីខ្លះដែរបាទចំពោះវិស័យធម្មពលដើម្បីគ្រប់គ្រងនឹងដំណើរការវិស័យធម្មពលក្នុងនឹងខ្ញុំនិយាយតែពីវិស័យអគិសនីយើងក៏បានធ្វើច្បាប់រាជរដ្ឋាភិបាលបានឲ្យរៀបចំច្បាប់ស្ដីពីអគិសនីនៃព្រះរាជាណាចក្រកម្ពុជាយើងផ្អែកលើច្បាប់ស្ដីពីអគិសនីនៃព្រះរាជាណាចក្រកម្ពុជានេះជាច្បាប់គោលសម្រាប់ការធ្វើអាជីវកម្មនិងការអភិវឌ្ឍវិស័យធម្មពលអគ្គិសនីក្នុងនឹងច្បាប់នេះបានឲ្យយើងបង្កើតអាជ្ញាធរអគ្គិសនីកម្ពុជាមួយជាអង្គភាពមួយសម្រាប់ទទួលខុសត្រូវខាងការធ្វើបញ្ញត្តិកម្មហើយក្នុងនោះតើយុទ្ធសាស្ត្រអ្វីខ្លះដែលក្រសួងបានជំរុញបន្តការអនុវត្តវិស័យនេះឲ្យមានការរីកចម្រើនជាបន្តបន្តទៀតឯណោះបាទកត្តាការផលិតខ្លួនយើងនិងការនាំចូលពីប្រទេសជិតខាងផងយើងមាន865.74 មេហ្គាវ៉ាត់ទូទាំងប្រទេសបាទនេះវិស័យធម្មពលហើយឆ្នាំខាងមុខនេះឆ្នាំក្រោយនេះខែឆ្នាំនេះខែ4ខែ5នេះនឹងមានរោងចក្រដែលដឹកខ្ទូងថ្ម100មេហ្គាវ៉ាត់ទៀតថែមលើ800ដែលខ្ញុំជម្រាបមិញនេះនឹងដំណើរការហើយចុងឆ្នាំពេលធ្លាក់ភ្លៀងក្រោយនេះមាន120មេហ្គាវ៉ាត់ទៀតមកពីវារីអគ្គិសនីអាតៃបន្ថែមលើ800នេះអញ្ចឹងយើងឡើង1000ជាងហើយបាទយើងឡើងជាង1000មេហ្គាវ៉ាត់ហើយឆ្នាំ2014យើងមានតាតៃ246មេហ្គាវ៉ាត់ទៀតហើយនឹងរោងចក្រខ្ជុងថ្មមួយទៀតពីកំពង់សោម270មេហ្គាវ៉ាត់ទៀត2014ហើយ2015យើងមានរោងចក្ររស្មីជ្រុំរោងចក្រវារីអគ្គិសនីស្រីជ្រុំ338មេហ្គាវ៉ាត់ទៀតដែលនៅឆ្នាំ2015គឺថាហើយនឹង135ខ្ជុងថ្មពីកំពង់សោមទៀតនេះគឺថារៀងរាល់ឆ្នាំយើងមានធម្មពលដើម្បីបង្កើនដើម្បីគ្រប់គងសេដ្ឋកិច្ចការសម្រាប់ទូទាំងប្រទេសនេះអ្វីដែលខ្ញុំចង់ជម្រាបត្រុសថាសមិទ្ធផលដែលមានពីចំនួនបកូនណាសម្ដេចតារបស់យើងហើយនឹងអ្វីដែលគណៈបព្វជិជនបានបន្តនៅប្រពៃណីនៃការអភិវឌ្ឍស្រុកទេសឲ្យមានការរីកចម្រើនខាងវិស័យឧស្សាហកម្មរ៉ែធម្មពលគឺថាយើងបានខិតខំដោយជំរាបត្រុសបងមិញមានរឿងច្រើនណាស់ខ្ញុំជំរាបមិនអស់ឯសារពេលលាផងអញ្ចឹងគាត់ជំរាបត្រុសប៉ុណ្ណឹងជូនទូទស្សនវិជ្ជនដើម្បីបានជ្រាបខ្ញុំសូមអរគុណក៏ដូចជាកិច្ចបន្តដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលក្រោមការដឹកនាំរបស់សម្ដេចតេជោដែលធ្វើឲ្យវិស័យនេះមានការរីកចម្រើនជាបន្តបន្ទាប់ហើយពីកម្មវិធីកិច្ចសម្ភារនេះក៏ដល់ពេលវេលាដែលត្រូវបញ្ចប់ខ្ញុំបាទនឹងក្រុមការងារសូមអរគុណសូមជម្រាបលា